សួស្តីអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយខ្ញុំបាទសេមនៅក្នុងវីដេអូផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធីចំនួន4ដែលធ្វើឲ្យរូបភាពរបស់អ្នកទាំងអស់គ្នាមានភាពលេចធ្លោក៏ដូចជាកាត់តឲ្យមានភាពស្រស់ស្អាតបន្ថែមផងដែរអូខេអញ្ចឹងកម្មវិធីដំបូងដែលខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នានោះគឺមានឈ្មោះថា Pixel Matter ដែលជាកម្មវិធីដែលគិតថ្លៃនៅលើ App Store ហើយអ្នកទាំងអស់គ្នាក៏អាច download វាយកមកប្រើប្រាស់ដោយឥតគិតថ្លៃផងដែរដោយមើលវីដេអូរបស់ខ្ញុំពីមុនអញ្ចឹងខ្ញុំនឹងដាក់ជា link នៅក្នុង description ខាងក្រោមដើម្បីអ្នកទាំងអស់គ្នាធ្វើការអនុវត្តតាមដើម្បីបានកម្មវិធីឥតគិតថ្លៃមកប្រើប្រាស់ផងដែរអូខេអញ្ចឹងខ្ញុំធ្វើការបើកកម្មវិធី Pixel Matter បាទកម្មវិធីនេះផងដែរគឺមាននៅ function ជាច្រើនដើម្បីយើងធ្វើការ edit នៅរូបភាពរបស់យើងប៉ុន្តែអ្វីដែលខ្ញុំលើកយកមកនិយាយនៅក្នុងវីដេអូនេះគឺជា function ដ៏ល្អមួយដែលខ្ញុំពេញចិត្តជាងគេនៅលើកម្មវិធីនេះគឺ function repair អញ្ចឹងឲ្យយើងធ្វើការតេស្តនៅរូប edit ដំបូងគេគឺយើងចូលយក photo បន្ទាប់មកវានឹង load រូបភាពនៅក្នុងកាមេរ៉ារបស់យើងទាំងអស់យកមកអូខេអញ្ចឹងសូមយករូបនេះធ្វើជា example បាទអញ្ចឹងរូបនេះគឺមើលទៅស្អាតប៉ុន្តែប្រជាជនខ្មែរភាគច្រើនអត់ចង់បានមុខអញ្ចឹងទេចង់បានមុខសស្អាតអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើការ edit ដល់អ្នកទាំងអស់គ្នាមើលផងដែរជាឧទាហរណ៍អញ្ចឹងដើម្បី edit រូបភាពនៅក្នុង Pixel Matter បានយើងចុចទៅលើរូបជុំខាងលើនេះបន្ទាប់មកយើងយកពាក្យថា retouch បាទបន្ទាប់ពីយើងចុចយកពាក្យថា retouch ហើយនៅខាងចិត្តពាក្យដល់នេះយើងនឹងឃើញនៅ function របស់វាពេលយើងចុចពីខាងលើនេះទៅវាមាន lighten មាន darken មាន clone sharpen soften smudge saturation desaturation អីអញ្ចឹងទៅប៉ុន្តែអ្វីដែលខ្ញុំលើកយកបង្ហាញថ្ងៃនេះគឺមុខងារមួយមានឈ្មោះថា repair បាទអញ្ចឹងមុខងារ repair នេះគឺល្អមែនទែនយើងអាចធ្វើឲ្យមុខរបស់ក្មេងស្រីម្នាក់នេះនឹងទៅជាអស់ស្នាមអុចខ្មៅបានអូខេអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញអូខេអូខេអញ្ចឹងយើងអាចឃើញភាពខុសប្លែកគ្នារវាងរូបថ្ពាល់ខាងស្ដាំជាមួយនឹងថ្ពាល់ខាងឆ្វេងបាទអញ្ចឹងមុខ repair នេះគឺធ្វើការបានល្អមែនទែនអញ្ចឹងយើងចុច save វាមកបាទយើងចុចសញ្ញា share នៅខាងលើបន្ទាប់មកយើងចុច copy to photo បាទអូខេអញ្ចឹងរូបរបស់យើងបាន edit មិញគឺបាន save ហើយយើងយកទៅកម្មវិធីបន្ទាប់គឺកម្មវិធីដែលមានឈ្មោះថា Facetune បាទកម្មវិធី Facetune នេះគឺគិតថ្លៃផងដែរនៅលើ App Store អញ្ចឹងយើងបើករូបភាពដែលយើងបាន save អំបញ្ញមិញហ្នឹងមកបាទបាទនេះជារូបភាពហ្នឹងផងដែរកម្មវិធី Facetune ក៏មានមុខងារពិសេសជាច្រើនដូចជាកម្មវិធីមុនដែរប៉ុន្តែអ្វីដែលខ្ញុំលើកមកនិយាយក្នុងវីដេអូនេះគឺមុខងារមួយដែលខ្ញុំស្រឡាញ់ជាងគេគឺមុខងារមានឈ្មោះថា smooth បាទមុខងារឈ្មោះ smooth នេះគឺធ្វើឲ្យសាច់មុខរបស់យើងគឺម៉ត់ល្អមែនទែនអញ្ចឹងសូមធ្វើការឧទាហរណ៍បាទតើខ្ញុំធ្វើការ smooth ទៅលើមុខថ្ពាល់ខាងឆ្វេងនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយថាមុខងារ smooth នេះគឺធ្វើការបានល្អមែនទែនគឺឲ្យមុខយើងអាចមើលការប្រៀបធៀបពីថ្ពាល់ខាងស្ដាំជាមួយនឹងថ្ពាល់ខាងឆ្វេងបានគឺខុសគ្នាដាច់ខ្លាំងមែនទែនអូខេអញ្ចឹងរួចរាល់ហើយសម្រាប់មុខងារ smooth ហើយនៅក្នុង Facetune គឺមានមុខងារជាច្រើនទៀតដែលយើងអាចធ្វើការ edit រូបភាពរបស់យើងដូចជា canvas whiten ធ្វើឲ្យធ្មេញស detail ធ្វើឲ្យសាច់មុខគ្រើមឬម៉ត់ជាងមុនreshape អាចកែតម្រង់មុខ V ឬក៏មុខយើងរៀងខុសមុំអីចឹងយើងអាចកែបានមុខងារ patch មុខងារ tone ធ្វើការតប់ពណ៌លើមុខred eye បដូរពណ៌ភ្នែកពេលដែលយើងថតបាញ់ flash ហ្នឹងឃើញភ្នែកក្រហមហ្នឹងយើងអាចដូរបាន defocus គឺធ្វើការព្រើលទៅលើផ្ទៃខាងក្រោយផងដែរហើយមានមុខងារ filter ផងដែរហើយក៏ដូចជា frame បាទបន្ថែមស៊ុំទៅលើរូបថតអញ្ចឹងយើងរួចរាល់ហើយសម្រាប់
ប្រើប្រាស់នៅ function smooth នៅលើកម្មវិធី Facetune បន្ទាប់ហើយបន្ទាប់មកទៀតគឺយើងធ្វើការ save រូបនេះបាទអញ្ចឹងយើង save ទៅកាន់ camera roll អញ្ចឹងចូលទៅដល់កម្មវិធីបន្ទាប់ទៀតដែលមានឈ្មោះថា Snapseed ដែល Snapseed នេះគឺជាកម្មវិធី free នៅលើ App Store ដែលយើងអាច download វាយកមកប្រើដោយឥតគិតថ្លៃអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញដូចតទៅអញ្ចឹងយើងបើកកម្មវិធី Snapseed មកវាតម្រូវឲ្យយើងរើសរូបភាពនៅផ្នែកខាងលើបែកខាងឆ្វេងនេះអញ្ចឹងយើងយករូបភាពដែលយើងបាន save ពីក្នុងកម្មវិធី Facetune អំបញ្ញមិញហ្នឹងបាទគឺរូបនេះអញ្ចឹងដោយការប្រៀបធៀបគឺវាបានធ្វើការស្អាតហើយវាសម្អាតស្នាមនៅលើផ្ទៃមុខរបស់យើងបានស្អាតហើយអញ្ចឹងអ្វីដែលខ្ញុំចង់បានពីរូបនេះគឺខ្ញុំចង់ឲ្យវាមានពណ៌ជាងមុនអញ្ចឹងដូចជាកម្មវិធីមុនដែរកម្មវិធីឈ្មោះ Snapseed នេះគឺមានមុខងារជាច្រើនដែលយើងអាចធ្វើការ edit នៅរូបភាពរបស់យើងមាននឹងឲ្យមាន filter មាននៅខាងក្រោមធ្វើឲ្យសាច់មុខម៉ត់អីជាច្រើនទៀតដែលខ្ញុំនឹងធ្វើលម្អិតនៅវីដេអូក្រោយៗទៀតប៉ុន្តែវីដេអូនេះខ្ញុំនឹងលើកយកតែ function មួយមានឈ្មោះថា selective ដែលវាធ្វើការល្អមែនទែនបើប្រៀបធៀបទៅលើកម្មវិធីដទៃទៀតបើសិនជាយើងចង់បន្ថែមបន្ថយពណ៌គឺយើងបន្ថែមនៅផ្ទៃរូបភាពទាំងមូលប៉ុន្តែសម្រាប់កម្មវិធីនេះគឺអនុញ្ញាតឲ្យយើងបន្ថែមទៅកន្លែងណាដែលយើងចង់បានតែប៉ុណ្ណោះអូខេអញ្ចឹងខ្ញុំនឹងសាកបន្ថែម color នៅលើពណ៌របស់ក្មេងស្រីនេះមើលដើម្បីប្រើប្រាស់នៅ function តូចៗនៅក្នុងនោះទៀតយើងធ្វើការ scroll ចុះឡើងបាទ scroll ចុះឡើងអញ្ចឹងទៅយើងនឹងអាចបន្ថែមបន្ថយទៀតអញ្ចឹងពេលដែលយើង scroll យក function ណាមួយហើយពេលដែលយើងចង់បន្ថែមបន្ថយវាយើង swipe ទៅខាងឆ្វេងឬក៏ខាងស្ដាំដើម្បីដំឡើងខាងឆ្វេងដើម្បីបន្ថយបាទអញ្ចឹងនេះគឺយើងធ្វើឲ្យបានហើយអញ្ចឹងយើងធ្វើការប្រៀបធៀបមើលពីរូបពីមុនដែលយើងអត់តន់ធ្វើការបន្ថែមបាទគឺវារៀងស្លេកតែបន្ទាប់មកគឺវារៀងដិតគឺមានរៀងស្រស់ជាងមុនបាទមានភាពជាមនុស្សជាងមុនអូខេអញ្ចឹងនេះជាមុខងាររបស់កម្មវិធី selective ហើយយើងអាចធ្វើការបន្ថយពន្លឺផងដែរបាទបន្ថយ brightness បន្ថែមឲ្យសជាងមុនឲ្យចាំងជាងមុនបន្ថែមនៅ contrast ឲ្យវាមើលទៅដិតពណ៌មានព្រលឹងជាងមុនអញ្ចឹងទៅហើយ structure ឲ្យវាគ្រើមឬក៏ឲ្យវាម៉ត់អីអញ្ចឹងទៅបាទអូខេអញ្ចឹងរួចរាល់ហើយសម្រាប់មុខងារ selective នៅលើកម្មវិធី Snapseed បាទបន្ទាប់មកយើង save រូបភាពនឹងទៅបាទកម្មវិធីចុងក្រោយដែលជាកម្មវិធីល្អសម្រាប់ធ្វើការ edit រូបនេះគឺឈ្មោះថា inline តាមពិតទៅ inline គឺវាមាន function ពិសេសជាច្រើនដូចនឹងកម្មវិធីមុនដែរដូចខ្ញុំនិយាយដដែលអញ្ចឹងប៉ុន្តែអ្វីដែលយើងលើកយកមកនិយាយគឺ function មួយចំនួនធ្វើឲ្យរូបភាពរបស់យើងស្អាតដោយប្រើកម្មវិធីទាំង4នឹងបញ្ចូលគ្នាអញ្ចឹងខ្ញុំសូមធ្វើការរើសរូបអំបញ្ញមិញដែលយើងកាត់តមិញហ្នឹងបាទនេះគឺជាកម្មវិធីដែលបាន save ពីក្នុង Snapseed មកអំបញ្ញមិញហ្នឹងអញ្ចឹងអ្វីដែលសំខាន់នៅក្នុងកម្មវិធី inline នេះផងដែរគឺខ្ញុំស្រឡាញ់ទៅលើ filter ជាងគេអ្នកទាំងអស់គ្នាអាចកែបន្ថែមបន្ថយ filter ពិសេសជាច្រើនដែលនៅក្នុងនេះគឺមាន filter 3សំខាន់បាទគឺអ្នកទាំងអស់គ្នាអាចឃើញបាទគឺវានៅជួរទី3នេះហើយយើងចុចមកវានឹងវានឹងចេញនៅ function 3ថែមទៀតគឺ filter នឹងឯងសម្រាប់ analog នេះគឺជា filter របៀបធម្មតា black BW នេះគឺ filter របៀបអក្សរខ្មៅសម្រាប់ DOU ខ្ញុំអត់ដឹងអានថាម៉េចទេខ្ញុំសូមអានថា DOU អញ្ចឹងDOU នេះគឺចាប់ធ្វើការបញ្ចូលនៅ filter 2ចូលគ្នាតែម្ដងបាទគឺស្អាតមែនគឺស្អាតហើយ creative មែនតើបាទយើងអាចឃើញហើយអញ្ចឹងមានតែ inline ទេដែលមានមុខងារនេះអញ្ចឹងយើងសាកចូលទៅកាន់ analog ឃើញបាទគឺ filter របស់វាគឺស្អាតមែនទែនបើអ្នកទាំងអស់គ្នាចង់ edit រូបភាពនៅក្នុង Instagram ឬក៏កម្មវិធីបែប creative ផ្សេងដើម្បីបង្ហោះចូលបណ្ដាញសង្គមអាចប្រើប្រាស់កម្មវិធីនេះបានហើយមុខងារ filter នេះផងដែរអញ្ចឹងយើងឃើញហើយនេះរូបធម្មតានេះបន្ទាប់ពីបន្ថែម filter ហើយបាទសូមមកចិត្តតិចមកអូខេវាស្អាតមែនទែនអញ្ចឹងយើងបន្ថែម filter រួចហើយយើងធ្វើការ save វា
បាទ វាសេវទៅក្នុងកាមេរ៉ារ៉ូរបស់យើងហើយអញ្ចឹងយើងធ្វើការមើលរូបភាពរបស់យើងដែលបានកាត់តបាញ់បាទនេះជារូបភាពដែលកាត់តហើយនឹងខាងស្ដាំនេះគឺមើលទៅស្អាតតែស្អាតបែបមួយយ៉ាងផ្សេងដែលខាងនេះគឺស្អាតបែបដែលយើង edit ហើយគឺផ្ទៃមុខស្រស់ស្អាតដែលស្រីគ្រប់គ្នាគឺគាត់ចង់បានមែនតើអញ្ចឹងរួចរាល់ហើយសម្រាប់ការបង្ហាញនៅកម្មវិធីដែលពិសេសសម្រាប់កាត់តរូបភាពរបស់លោកអ្នកឲ្យមើលទៅលេចធ្លោជាងមុនផងដែរបាទសូមអរគុណចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតសូមជួយ like ក៏ដូចជាជួយ subscribe ផងដែរ